salsa. Cal bị bệnh này, miễn ta chả mệt, nâng đồn chả mệt, nơi sọc mùi. Ta chả dây chả nốt, miễn con cổ mong mệt, rút lọ nạ. Nẹ nà tờ đoạn đấng, có quất mần prôm aoi. Quất thả, nẹ nà tòm mần chê mà đài kê bán, tơ cất ai con chia bạc bồn nẹ nộ. Chùn chia thư ngay nốt, miễn công lọc mệt, rút riêng sát bát. Châu tơ đoạn đấng con quật. Quật thả, anh aoi ánh, anh công prô chật. Còn tái, anh trơ tòm chê mà đài kê. Hỡi, tô tua bom ra anh, tam pia anh, tớ ban anh ỏi anh. Bờ to mình bán, anh đách anh, mình ỏi tế, anh prap anh, ỏi đăng chìa môn. Lúc rồi tớ, anh công tha anh cài nà. Công lọt nụ thá, nhóm bát tòm chê mà đài kì bàn. Hỡi thơ ca vầy vầy, có ban tiếng ọt. Khiêm ban tổ tùl sắp cực bỏ ca, tam bỏ sát lộp ở bục. Ta nụ thá, bà anh tòm chê mà đài kê bàn mến, anh tư sân chọc. Rất, anh trơ mọc vinh bì bỏ lấm. Công lọt nốt, có lia vơ tập tiệt vinh. Rất lãng, công lọt nốt mọc vinh, châu tư bòm ra ở bục mà đài khám mê. Ở bục mặt đài khẩu mệt nốt, pra con cổ mong quốc, ai riêng bài tức, ai nẹ công lọc nó xì. Xì rồi hỏi ta nốt, có prap từ con pra xa thà. Này con, cho con tới chạp cổ bấy từ chúa sài. Con anh chúa đó rạp na đó thầm mỏ, nơi ai sài nốt dùng, tèo tèo. Hỏi xâm anh đó cổ bấy. Nẹ cầm lọt nốt, tớ chắp cọ bầy mọc tầm. Hỡi tớp chú sài tăng bì bờ lấm. Đó thằng ngày trọng, thmó có bụng dùng. Cọ bầy đà bụng rúi, có thmó chết tại chân, bụng dùng sọt. Nẹ cầm lọt liền bài nát, trôm bụng bán chê mặt đài thà. Mặt đài à thmó nít, ca na nừng dùng láng. Cầm lọt nốt, chê tay bọn nó, ta nó có tốt chênh bị cầu thơ mò mọc thà. Mà hơi, anh đọc cầu bay lên, hơi tức tia anh chọc. Anh đách con hơi, bất anh tòm chê mặt đài mình bàn. Cầm lọt nó, có đọc cầu bay lên, hơi đã tức tia quỳnh tử. Thằng ngày cầu mọc, miên cầm lọt mà nét, chô tự đánh đăng con ta nổ tiền. Cột cọ bằng cướp đôi cầm lọc mồn. Tài nẹ cầm lọc rồi kế miên bạch nhá. Kế tư chú sẻ vích bái từ xì phòng. Lục chú đó thằng ngày quốc liên bái. Có bánh chốc cọ bay xì bái. Rụi hơi cọp chú tiệt. Tôi thằng ngày trề bị trắng. Có thơ mô bụng dùng. Cọ bay cọ ở chướng đá bụng rùi. Cả bà nẹ cầm lọc. Bò cọ bay từ đó chụp thơ mò nốt, nhẹ thơ chỉ sẽ đầy thà. Lột thơ mò ơi, dùng làm, cọ bay đã bùng rồi tề. Anh ít cọ bay phóng từ, khuôn khá nhóm, ách bà ấy tề. Khá nhóm miên bài xì hời, chú đó giúp cọ bàn đà. Bà mình anh ít khá nhóm, anh ít tay cọ bay chốc, thì bật về chia sạch. Cầm lọt nốt ông vò đôi mà đách. Có thơ mò bùng dùng. Nẹ cầm lọt nốt. Có bùng chế các bất viết đăng thà. Ta nốt tớ buôn cỏi thơ mò. Lục nị dây dư tớ. Ta nốt mơ màu khơi cỏ bầy đà bùng rụi mến. Quất nức an nất cỏ bầy. Có dũng cỏi thơ mò nốt. Lư tèo tèo. Nẹ cầm lọt nốt. Có đọc cỏ bầy ở xì xmau. Hỡi, móc tiếc ở bốc mệt vinh. Ta nốt, có ai con quất, lợt bái, móc ai nẹ công lọt được xì. Lục nghĩa, ta nốt bạp thà.
កូនអើយទៅផ្ទះឯងចុះព្រឹកសុំឯងមកវិញកំឡោះនោះក៏លាទៅផ្ទះលោកយប់មកលោបចាំស្ដាប់យកការនៅក្រោមដំណេកលោកតានោះព្រោះគាត់និយាយគិតគូរនឹងប្រពន្ធគាត់ទាល់តែដេកលក់វេលាយប់តាចាស់ចូលដេកក៏និយាយនឹងនិយាយថាដូនអានេះវាតបជេរម្ដាយបានប៉ុន្តែរូបរាងវាអាក្រក់មិនសមនឹងកូនយើងដូច្នេះយើងរកឧបាយយ៉ាងណាឲ្យវាខឹងជេរម្ដាយហើយយើងនឹងផ្ដាច់វាទៅដូនឆ្លើយថាងាយទេបើដូច្នេះចូលតាឯងចូលក្នុងការុងមួយការុងមួយទៀតដាក់អង្គរព្រឹកឡើងវាមកខ្ញុំប្រាប់វាថាតាទៅកាប់អុសលើភ្នំមុនហើយខ្ញុំឲ្យវារែកតាឯងនឹងអង្គរទៅលើភ្នំបើវាធ្ងន់វាខឹងវាជេរនោះតាឯងនៅក្នុងការុងស្រាប់នឹងលឺហើយមកវិញផ្ដាច់វាបានដល់ងាយតាគិតគ្នាដូច្នោះហើយក៏ដេកទៅឯអ្នកកំឡោះលោបស្ដាប់ក្រោមផ្ទះឮដឹងការហើយក៏វិលទៅដេកឯផ្ទះព្រឹកឡើងអ្នកកំឡោះនោះទៅបំរើម្ដាយក្មេកឪពុកក្មេកក៏ស្រាប់តែឃើញយាយចាស់បង្ហាញអំរែកហើយប្រាប់ថាកូនអើយឪឯងទៅកាប់អុសលើភ្នំហើយគាត់ផ្ដាំថាឲ្យកូនឯងរែកអង្គរនេះឡើងទៅតាមឲ្យឆាប់ត្បិតគាត់ទៅតាំងតែពីព្រឹកមិនទាន់ទាំងហូបបាយផងមានតែកូនឯងរែកទៅឲ្យឆាប់និងអាលដាំបាយឲ្យឪឯងហូបកំឡោះនោះទទួលអំរែកហើយក៏រែកទៅតាមជើងភ្នំដល់អំរែកឡើងបន្តិចទៅធ្ងន់ណាស់ក៏រែកចុះឡើងមកវិញហើយស្ដីថាអោឪអើយខ្ញុំឃ្លានបាយណាស់ខ្ញុំរែកឡើងទៅឲ្យឆាប់មិនបានទេបើវាធ្ងន់ម្ល៉េះនោណានឹងរែកឡើងទៅវិញរួចបើឪមិនអាណិតគាត់ជេរបន្ទោសដោយម្ដេចក៏ទទួលនិយាយហើយរែកចុះមកវាលវិញលុះរែកទៅដល់កន្លែងមួយឃើញស្បូវស្ងួតល្អក៏រែកទៅដាក់ឈប់កណ្ដាលស្បូវនោះហើយដើរទៅបាត់មួយស្របក់ទើបដើរត្រឡប់មកវិញយកភ្លើងដុតអំរែកលុះភ្លើងឆេះស្បូវជុំវិញហើយក្ដៅដល់តាចាស់ដែលនៅក្នុងអំរែកនោះគាត់ក៏បំរាស់ញ័ររង្គើទាំងការំភ័យក្រែងភ្លើងឆេះស្លាប់ប៉ុន្តែចេញមិនរួចអ្នកកំឡោះធ្វើជារត់មកពីណាស្រែកថាជើនោណាដុតភ្លើងឆេះអំរែកអញអត់ធ្វើដូចម្ដេចអញនឹងចូលទៅបានបើភ្លើងឆេះជុំវិញដូច្នេះចូលមិនចុះទេថាហើយឈោស្រែកនៅក្រៅលុះភ្លើងឆេះដល់ការុងដឹងថាតាចាស់ក្ដៅណាស់ហើយទៅស្ទុះចូលទៅអូបអំរែកចេញពីភ្លើងរួចហើយភ្លើងក៏ឆេះបាច់ខ្សែការុងលោកតាចាស់បំរាស់ញយញួរទៅអ្នកកំឡោះស្រាយការុងចេញឃើញថាឪពុកក្មេករលាក់ភ្លើងឆេះទាំងសក់ក្បាលក៏ជំរាបថាជើលោកឪម្ដេចក៏មិនប្រាប់កូនកុំអីភ្លើងឆេះស្លាប់ចោលម៉ែឲ្យនៅមេម៉ាយតាចាស់ខឹងណាស់តែពុំដឹងជាធ្វើដូចម្ដេចឡើងដើរត្រយងមកផ្ទះវិញទ្រោមខ្លួនមួយថ្ងៃណាមួយដោយវាអូសចេញពីភ្លើងណាមួយដោយសាររលាក់ភ្លើងមកដល់ផ្ទះវិញគ្មានស្ដីមួយម៉ាត់ដល់ផ្ទះហើយប្រាប់កូនប្រសាថាទៅផ្ទះចុះព្រឹកសមកឯកូនប្រសាលាទៅផ្ទះវិញដល់យប់ក
មកពួនក្រោមផ្ទះលោកចាំស្ដាប់ទៀតលោកយប់តាចាស់ដូនចាស់ចូលដំណេកក៏និយាយគិតគ្នាថាតាថាគិតដូចម្ដេចនឹងផ្ដាច់វាបានអានេះមានប្រាជ្ញណាស់តែបើឲ្យកូនយើងទៅវាមិនសមនឹងកូនយើងពីថ្ងៃមិញវាដឹងថាឯងនៅក្នុងការុងវារែកទៅដល់កណ្ដាលផ្លូវវាថាធ្ងន់ណាស់តែវាមិនជេរម្ដាយទេវារោគទីណាមានស្បូវស្ងួតវារែកអំរែកទៅដាក់កណ្ដាលស្បូវហើយវាដើរទៅរោគភ្លើងមកដុតជុំវិញលុះដល់ភ្លើងឆេះវាធ្វើជាស្រែកថានោណាដុតភ្លើងនេះឆេះអំរែកវាអស់ហើយវាឈោស្រែកមិនចូលយកទុកអញភ័យណាស់ប៉ុន្តែចេញមិនរួចព្រោះវាចងមាត់ការំជាប់អញរលាកអស់ទាំងខ្លួនឥឡូវនេះយើងគិតដោយម្ដេចនឹងផ្ដាច់វាបាននិយាយថាឥឡូវនេះយើងគិតថាតាឯងធ្វើម្ចាស់ឲ្យវាធ្វើឆ្កែនាំបណ្ដាទៅរោគអណ្ដើកឲ្យវាដូចឆ្កែបើវារោគអណ្ដើកមិនបានឬវាបោលមិនទាន់ទេនោះយើងផ្ដាច់វាបានតាចាស់ថាអឺដូនគិតដូច្នេះត្រូវណាស់ព្រឹកអញធ្វើដូចជាដូនអញថាតាយាយគិតគ្នាហើយក៏ដូចទៅឯអ្នកកំឡោះនោះស្ដាប់ដឹងការអស់ហើយវិលទៅដេកឯផ្ទះវិញដល់មាន់រងាវទៅពុនអណ្ដើកយកទៅចងក្នុងគុម្ពោតលុបស្មៅវាលឯនេះឯនោះពីពេញតែវាលដែលតាចាស់គិតទៅរកអណ្ដើកនោះហើយវិលមកផ្ទះដេកធ្វើប្រមួយទៀតលោកព្រឹកប្រហៀមឡើងចៅនោះទៅដល់ផ្ទះឪក្មេកម្ដាយក្មេកក៏ឲ្យកូនក្រមុំគាត់រៀបបាយលើកមកឲ្យស៊ីរួចហើយក៏ប្រាប់ថាកូនឥឡូវនេះយើងទៅរកអណ្ដើកប៉ុន្តែយើងគ្មានឆ្កែកូនឯងធ្វើឆ្កែឪធ្វើម្ចាស់យើងទៅរកក្រែងបានមួយពីរយកមកស៊ីចៅនោះឆ្លើយបាទហើយតាចាស់ពុនបាយសំណុំទឹកបំពង់ដើរចេញពីផ្ទះទៅចៅនោះក៏បោជើងបួនតាមក្រោយទៅដល់វាលកន្លែងវាចងអណ្ដើកនោះវាក៏បោទៅមុខចូលកំពោតស្មៅមួយធ្វើជាគោះងងងងតាចាស់រត់ទៅដល់វាខំបានអណ្ដើកមួយហើយទៅទៀតខំបានអណ្ដើក5 6 7ដល់ថ្ងៃត្រង់តាចាស់ឃ្លានពេកណាស់ក៏អង្គុយគិតនឹងស្រាយបាយស៊ីឆ្កែមើលទៅខាងឃើញក្របីមួយវងក៏បោលទៅដេញខំក្របីបោលចូលស៊ីស្រូវអ្នកស្រុកតាចាស់ឃើញហើយរត់ទៅដេញក្របីចេញពីស្រែឆ្កែបោលមកស៊ីបាយអស់ហើយបោលទៅបាត់ឯឪពុកជាម្ចាស់ឆ្កែវិលមកវិញរោគបាយស៊ីគ្មានព្រោះឆ្កែស៊ីអស់ខឹងណាស់ដេញវាយវាពុំទាន់ណាអស់កម្លាំងឃ្លានបាយណាផ្លូវឆ្ងាយក៏ខំដើរមកផ្ទះវិញទាំងអត់បាយដើរពុំចង់រួចបន្ទោសឆ្កែមិនបានត្បិតវាចំណាំអញ្ចឹងដល់ផ្ទះស៊ីបាយរួចហើយប្រាប់កូនប្រសាថាទៅផ្ទះចុះព្រឹកសមកវិញដល់យប់កូនប្រសាមកស្ដាប់តាយាយគិតគ្នាទៀតលុះដល់យប់តាយាយចូលដេកតាប្រាប់យាយពីរឿងដែលកូនប្រសានោះធ្វើសពគ្រប់ហើយតាឲ្យយាយជួយគិតទៀតដូនចាស់ប្រាប់ថាពីមុនវាធ្វើឆ្កែតាឯងធ្វើម្ចាស់បានជាវាធ្វើបាបតាឯងបាន
ដូច្នោះព្រឹកនេះតាឯងឲ្យវាធ្វើម្ចាស់ម្ដងឯតាឯងធ្វើឆ្កែវិញតាយាយគិតគ្នាហើយដេកទៅចៅនោះលោកស្ដាប់បានហើយក៏ទៅដេកឯផ្ទះវាហើយព្រឹកឡើងចៅនោះទៅបំរើឪពុកក្មេកម្ដាយក្មេកទៀតតាយាយឲ្យកូនក្រមុំលើកបាយមកឲ្យវាស៊ីរួចហើយតាក៏ប្រាប់ថាកូនអើយពីម្សិលមិញឯងធ្វើឆ្កែថ្ងៃនេះឯងធ្វើម្ចាស់អញម្ដងអញធ្វើឆ្កែវិញចៅនោះឆ្លើយបាទហើយពុនបាយនឹងទឹកទៅឯតាវាធ្វើជាឆ្កែបោលតាមក្រោយលុះហូបពីផ្ទះបន្តិចទៅវាខំដើរយ៉ាងលឿនកុំឲ្យឪពុកក្មេកវាបោលទាន់តាបោលពុំទាន់ត្បិតខ្លួនចាស់ដើរត្រុកត្រុកតាមក្រោយវាឯវាក៏បែរមកថាឆ្កែអីស៊ីតែបាយបងអស់ទៅមុខមិនទៅដើរតែក្រោយម្ចាស់រោគអណ្ដើកម្ដេចបានថាហើយវាឆ្កែឲ្យបោលទៅមុខតាបោលក្នុងស្មៅមិនរួចចេះតែដើរតាមក្រោយរោគអណ្ដើកក៏មិនបានកូនប្រសាវាស្ទើរស្លាប់ហត់ស្ទើរដាច់ខ្យល់តែពុំហ៊ានស្ដីព្រោះខ្មាស់កូនប្រសាលោកទៅឆ្ងាយដល់ថ្ងៃត្រង់វាស្រាយបាយស៊ីហើយវាចាថាឆ្កែអីរោគអណ្ដើកមិនបានដើរតែក្រោយមនុស្សស៊ីតែបាយបង្អត់ហើយវាបង្អត់មិនឲ្យបាយស៊ីវាឲ្យតែឆ្អឹងឆ្អែងឆ្កែចាស់អង្គៀងក៏មិនបែកត្បិតគ្មានថ្មីញឃ្លានណាស់អង្គុយមើលតែមុខវាទាល់តែវាស៊ីបាយហើយវាវាយមួយប្រណមទៀតវាចាថាណ៎ហើយទៅផ្ទះចុះបើមិនផេះទេឆ្កែអីឆ្នែងយ៉ាងនឹងហើយវាឡើងដើរវិលត្រឡប់ទៅផ្ទះវិញតាចាស់ហត់ណាស់វាមិនរួចឡើងដើរទៅតាមក្រោយកូនប្រសាធ្វើមុខស្រមេះលុះទៅដល់ចៅកំឡោះប្រាប់ម្ដាយក្មេកថាម៉ែរោគអណ្ដើកមិនបានទេព្រោះឆ្កែមិនស្វាក់តាចាស់ខឹងណាស់ប្រាប់កូនប្រសាថាឯងទៅផ្ទះចុះព្រឹកសឹមមកវិញចៅនោះក៏លាទៅដល់យប់មកពូនលោបស្ដាប់ក្រោមផ្ទះទៀតលុះដល់យប់តាយាយចូលដេកតានិយាយប្រាប់រឿងពីរឿងកូនប្រសាធ្វើបាបហើយបង្អត់ទាំងបាយផងដូនថាមកហើយឲ្យកូនវាទៅផ្ដាច់វាមិនបានទេអានេះមានប្រាជ្ញាណាស់ឯងគិតអីក៏វាដឹងមុនទាំងអស់វាធ្វើបាបស្ទើរតែស្លាប់ម្ដេចក៏មិនរៀងតាចាស់ឆ្លើយថានឹងឲ្យវាមើលទៅរូបរាងវាមិនសមនឹងកូនយើងសោះប៉ុន្តែយើងធ្វើកលឲ្យវាខឹងឲ្យវាជេរម្ដាយវាមិនជេរដូច្នេះដូនជួយគិតអញម្ដងទៀតបើវាធ្វើតាមមិនបានសំដីសឹមផ្ដាច់វាដូនចាស់ថាអឺឥឡូវនេះមានតែដល់ពេលមន់រងាវតាឯងលុបមុខស៊ីស្លាហូបបាយចូលទៅក្នុងការុងមួយការុងមួយទៀតច្រកអង្គរបើព្រឹកឡើងវាមកខ្ញុំនឹងប្រាប់វាថាតាឯងទៅផ្សារទិញអីវ៉ាន់ហើយខ្ញុំប្រាប់ឲ្យវារែកទៅតាមឲ្យទាន់នៅវេលាស៊ីបាយព្រឹកត្បិតផ្លូវផ្សារក៏ឆ្ងាយដែរបើវារែកទៅមិនទាន់ទេនោះលុះមកវិញនឹងផ្ដាច់កូនពីវាបានងាយមួយទៀតតែទៅដល់ពាក់កណ្ដាលផ្លូវវាមុខជាធ្ងន់វាប្រហែលជាគិតឃើញថាស្ងាត់ហើយវាជេរមិនខានតាចាស់និយាយគិតគ្នាហើយក៏ដេកទៅឯកូនប្រសាលោកស្ដាប់នៅក្រោមផ្ទះក៏ដឹងការហើយ
có tự định tìa. Lúc bực lãng, chàng nốt riêng luôn, đã chênh tư bầm ra ở bục mệt tiệt. Đó là hỏi, mà đại khám ích ở con cổ mộng lợt bái, dốt mặc áo chàng nốt xì tiệt. Xì hỏi, có bác cô âm rết ở con bà xá, rết tư tam ở bục mệt nơi ép xa, đôi kích khá nê bì lưng nghịch nốt. Chàng nốt rết đã tự hỏi kích thà. Mà đòn ní, anh thơ ở bục mệt anh ní, ở con anh, công ở quất. Rồi có thơ bánh cháu anh gọi tiệt. Hãy kích tài rết, đã từ đó còn bạc lỡ, đã âm rê chọc. Hãy thà, có rong ní, cho mất mình chụp. Vì dục sai chọn thang tiệt. Lúc rết từ đó còn lại miền rết, miền spiến, có đã âm rết lỡ spiến. Hãy bọc bạc, trong trong cái đá, nơi tay bắn tích nâng thư liệt spiền. Hỏi thá, anh ơi, thằng ngày nà hỏi, mà lấy xóm anh, chê mình khàn. Ông rệt ngốn, rệt mà đạch ỏi tuấn, nà hỏi. Âu chế, có chê chọc, anh đặng nơ nít. Tơ viên sân, rồi xâm tự tiền. Nị dây bắn đá, đau bắn đá, mùi sợ rộng bọt. Có căn chơ mùi thông, đá mau bì nề, bóc đá spiến, lư cổ cồm. Thớ hạ đôi chia đầm rây chlòng spiến, hơi sải thà. Nó nát đã ẩm rết nơ lơ spiến, đầm rây ánh vi chôn khôi ở hời. Dốc chanh ở chát, sải hới, bóc đá kreng kreng, đá chô màu. Ai ta chá, nơi khăn ông cà rong, kết xe màn thả đồng rầy mến. Hãy kreng chôn slap, có khom ông rắc, chia phá lờ đồng rầy. Hồ bì kết đá thư lẽ tư khăn ông tức. Tức có chô cà rong, quật chú lộ tức trọt đò nhua tiếng cà. Cà rong, stơ tay nâng slap. Ai con bà xa khởi đôi chú nó, có tốc ai phật tức bật tích. Ai ở khôi tiệt. Hãy thơ chị đào màu bì viết sài thà. Nó na hiện bò đầm rấy. Chai âm rấy anh ở thư lệ khẩn tực. Tô tức ông có anh ọ. Ô anh ơi. Âu chê thèm tiệt hời. Thằng ngày có cần tại cơ bộ hời. Ông có tô tức thèm tiệt. Nẹ cầm ló. Khơi ơ bốc mê. Bầm rắc nhô khăn ông cà rống. Có thà. Ô. Miền trấy mọc bọc bạp phòng. Nà hỏi, anh cho tư sông mọc mơ. Thà hỏi, có lốt tư sông lang mọc mơ. Hỏi thá, ơ, bà viết tổ tức, nâng sài hà thằng ngày. Hỏi rết dốc tư ai mái phơ nôm anh chốc, tục ai ơ. Thà hỏi sài mơ, khơi ta nơi khăn nông cà rống có thà. Âu ơi, mất đách mân sài bạp nhóm. Công ấy slap từ hỏi. Kê bó đầm rây màu bì nà mình đâm. Kê ai đầm rây chai thật lẽ tực nâng tực. Ta lư hỏi. Lang chô đào vừa mọc tiệt vĩnh. Mình miên sức đây mùi mặt. Đào tực tiết. Ố chấm nét. Có bụng hiến kịch tiệt. Có riêng ca côn cỏ mỏng. Ai tơ nẹ cầm lọt nụ tờ.